អាមេរិកនិងយ៉ាក់ដានីជំរុញបដឈប់បាញ់នៅហ្គាហ្សាស្ដេចអាប់ឌូឡាហ្វទី2នៃប្រទេសយ៉ាក់ដានីនិងប្រធានាធិបតីលោកជូបៃដិនបាននិយាយអំពីកិច្ចខិតខំប្រឹងប្រែងដើម្បីសម្រេចបាននៅបដឈប់បាញ់ជាបន្តនៅហ្គាហ្សាព្រះចៅអាដូឡាបានសង្កត់ធ្ងន់លើតម្រូវការដើម្បីបញ្ចប់ចំនួនជាបន្តនិងធានាលំហូរនៃជំនួយគ្រប់គ្រាន់តាមច្រកឆ្លងកាត់ទាំងអស់ខណៈពេលដែលធានាការបែងចែករបស់ខ្លួនដោយមិនមានការពន្យាពេលឬរារាំងលោកបៃដិនបានកោតសរសើរចំពោះកិច្ចខិតខំប្រឹងប្រែងរបស់យ៉ាក់ដានីនៅក្នុងការពង្រឹងការឆ្លើយតបផ្នែកមនុស្សធម៌នៅក្នុងតំបន់កាហ្សានិងបានសង្កត់ធ្ងន់លើការគាំទ្ររបស់សហរដ្ឋអាមេរិកចំពោះយ៉ាក់ដានីជាដៃគូសំខាន់ក្នុងកិច្ចសហប្រតិបត្តិការប្រឹងប្រែងធ្វើការកែលម្អសន្តិសុខនិងស្ថិរភាពនៅក្នុងតំបន់ដោយឡែកគណៈប្រតិភូមកពីសហរដ្ឋអាមេរិកអេស៊ីបនិងកាតានិងអ៊ីស្រាអែលបានជួបជុំគ្នានៅថ្ងៃអាទិត្យនៅទីក្រុងរ៉ូមដើម្បីបន្តកិច្ចចរចាបដឈប់បាញ់នៅកាហ្សាចាប់តាំងពីចំនួននៅកាហ្សាបានផ្ទុះឡើងនៅក្នុងខែតុលាឆ្នាំ2023អង្គការសង្គមស៊ីវិលជាច្រើនបាននឹងកំពុងតែធ្វើការស្វែងរកិច្ចព្រមព្រៀងបទច្បាប់រវាងអ៊ីស្រាអែលនិងក្រុមហាម៉ាស់ដែលជាស្ថាប័នគ្រប់គ្រងនៅក្នុងតំបន់កាហ្សា